ំអ្វីម្លេះទ្រូងស្ទើប្រាំងខ្វាំងភៀមកង់ក្តៅកែវអើយកាត់មកកំក្រាំងគ្មានពេលណាបានស្រាំងស្រាកៅស្រោងស្ទើខ្សង់ពីខ្លួនតែយំនឹកគិតដល់អ្នកម្ដាយម៉ែអើយអ្នកនៅទីណាឬក៏កែវគ្មានមេបាដូចគេកុំព្រីអាយកាតែអើយគេចំបែកកើតទុករាល់ថ្ងៃស្អីហាក់មួយមើលធ្វើនិយាយមួយមួយទៅមើលមានមានធំអីពូមីងមីងហួងអពូយកយកបងកែវទៅចង់ហើយឲ្យខំខាមកថាមកចាសយស្អីហើយហើយគួយដឹងអត់ថាថានៅព្រៃណាហាក់មួយដឹងពូដឹងដឹងតាពូគួយមកតាញោមមកពូតោះតោះគួយតោះតោះមីបាដូចគេកុំព្រីអាយកាតែអើយគេចំបែកកែវកែវកូនថ្ងៃទៅកូនអីពុកមើលថែកូនបានល្អតែពុកពុកជាពុកល្អរបស់កូនកូនជាអ្នកខុសដល់ខ្លួនឯង
ពុទ្ធឲ្យកូនมันต้นกรอนดีนะยังแทบพูดนะ